បាទសួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំសូមបង្ហាញអំពីហុយណា1536និង Mercedes Ron ពីភាពខុសគ្នាអញ្ចឹងណាបងប្អូនអឺឥឡូវទីមួយខ្ញុំសូមបង្ហាញពីប្រភេទហុយណា1536មុន1536តួវាសម្រាប់ត្រង់នេះគឺជ័រទេបងប្អូនហើយបានវានេះគឺស្របដៃពីលើប្រភេទដៃដាក់ដៃពីលើបងប្អូនហើយសម្រាប់ទ្វារឡានគឺយើងបើកអត់បានទេគឺវា fix ហ្មងបងប្អូនទ្វារគឺយើងបើកអត់បានទេទាំងសងខាងបងប្អូនបើកបានទេបងប្អូនគឺបើកបានទេទ្វារហើយសម្រាប់ការប្រើប្រាស់ remote របស់វាឥឡូវសូមបើកសលេងបងប្អូនស្ដាប់ខ្ញុំបើកកុងតាក់វាខាងក្រោមនេះមកអត់សលេងតោះមកយើង connect ជាមួយ remote របស់យើងមក OK OK សលេងវាសលេងវាគឺយើងបិទបើកបានបងប្អូននេះគឺយើងចុចបិទបើក OK OK ទៅមកភ្លើងភ្លើងខាងលើគឺយើងបិទអត់បានទេគឺវា auto ចឹងហ្មងប៉ុន្តែសម្រាប់ភ្លើងខាងមុខគឺយើងអាចបិទបើកបានបាទភ្លើងខាងមុខបិទបើកបានភ្លើងខាងមុខបងប្អូន OK បិទបើកបានឥឡូវខ្ញុំនិយាយពីទៅមុខទៅក្រោយការ remote ទៅមុខទៅក្រោយនេះទៅមុខទៅក្រោយទៅក្រោយបាទទៅក្រោយទៅមុខគឺកម្លាំងវាខ្លាំងគឺកម្លាំងវាខ្លាំងគឺខ្ញុំលេងរាល់ថ្ងៃបាទយើងដាក់ដីមកពេញលើនឹងហៀលើនឹងគឺយើងអាចបែនបានបានដែរបាទបងប្អូនអាចចូលទៅមើលវីដេអូនៅក្នុង TikTok របស់ខ្ញុំទៅគឺ OK បាទនេះគឺពងសាំងគឺជាប់ទេហើយកង់វាគឺសាកង់វាបងប៉ុន្តែមកទទួលយកបានប្រភេទកង់វាណា OK មានបូមានអីមកអែមអញ្ចឹងបងប្អូនណាបងប្អូនមើលដែរ OK ឥឡូវនិយាយពីការបែនគឺប្រភេទបែនគឺយើងអាចចុចបែនឆ្វេងស្ដាំគឺយើងចុចបានទាំងសងខាងបែនចុះបែនឡើងគឺយើងបែនទាំងសងខាងបានអញ្ចឹងគាត់ថាឥឡូវខ្ញុំចុចពីខាងស្ដាំបងប្អូនមើលទៅខាងស្ដាំគឺយើងបែនបាន OK តមកគឺយើងចុចឲ្យជាប់ខាងស្ដាំនឹងដដែលព្រោះវាអាចបែនតម្លាក់ចុះបានដែរបាទសម្រាប់ខាងឆ្វេងគឺដូចគ្នាបែនឡើងបែនចុះបានដូចគ្នាអញ្ចឹងណាបងប្អូនបែនបានដូចគ្នានេះរៀងចាស់នេះស្ដីគឺខ្ញុំលេងរាល់ថ្ងៃបងប្អូនលេងខ្ញុំលេងលេងយូរដែរឡាននេះគឺលេងបានយូរមែនទែនសម្រាប់ថ្មវាក៏អែមដែរបងប្អូនសម្រាប់ថ្មវាគឺ OK សម្រាប់ខ្ញុំប៉ុណ្ណឹងយើងលេងបានច្រើន OK ឥឡូវខ្ញុំសូមបង្ហាញពី Mercedes Ron Mercedes Ron នេះគឺពិតជាអែមមែនទែនទូវានេះគឺដែកហ្មងត្រង់វាបងប្អូនត្រង់វាគឺដែកហើយនេះគឺដែកដែរដែក OK ឥឡូវយើង connect វាទៅបើកវាសិន OK បើកកុងតាក់វាខាងក្រោយនេះមក OK ទៅមកយើងបើកខាងក្រោយនេះមួយទៀតកុងតាក់វា OK OK ទៅមកយើងចុច connect មួយទៀតបានយើងអាចបញ្ជាបានបងប្អូន OK OK តនេះទៅមុខមកក្រោយទៅលើវិញបាទបាទបាទទៅមុខដល់ក្រោយបាទ OK ហើយសម្រាប់ទ្វារវិញដែរគឺយើងអាចបើកបានទ្វារ OK បងប្អូនបើកបានខ្ញុំស្រឡាញ់មែនទែនគឺទ្វារយើងអាចបើកដាក់កូនមនុស្សក្នុងនោះបានខ្ញុំតែអែមទៀតយើងអាចបើកបានវាអាចបើកបានសងខាងបើកបានសងខាងអញ្ចឹងបងប្អូនវាមានកន្លែងទៀតកញ្ចក់យើងអាចធ្លុកវាចុះក្នុងបានវាយើងអាចបានកញ្ចក់កញ្ចក់មួយមួយអីបងប្អូនប៉ុន្តែជាបងប្អូនអត់មាននេះគឺយើងគាត់តែសូយើង OK ហើយសម្រាប់ភ្លើងភ្លើងគឺយើងអាចបិទបើកបានខាងលើខុសពីប្រភេទអុយណា1536ចឹងបិទបើកបានបងប្អូនប៉ុន្តែខ្ញុំថតនៅខាងក្រៅវាអត់ទៅឃើញភ្លឺទេហើយសម្រាប់ភ្លើងខាងមុខនេះវិញណាគឺយើងអាចបិទបើកបានដែរបងប្អូនយើងនេះណាបិទបើកបានភ្លើងភ្លើងហើយអឺពីការបែនបែនគឺវាដាច់ដាច់មកបងប្អូនគឺអត់ដូចប្រភេទអុយណា1536នេះទេ1536គឺយើងអាចចុចកន្លែងដដែលអាចបានចូលបានឡើងបានតែសម្រាប់ Mercedes Ron នេះគឺអត់បានទេអឺខាងឆ្វេងនេះបងប្អូនមើលមកខាងឆ្វេងនេះគឺយើងបែនចាក់បងប្អូនបែនចាក់គឺបែនបានខ្ពស់មែនតើបងប្អូនខ្ពស់មែនតើគឺមកតាមដៃខ្ញុំណាខ្ពស់មែនតើនិយាយទៅយើងចាក់ដីស្រួលហ្មងមិនថាប្រភេទដីសើមឬក៏ដីស្ងួតគឺយើងអាចចាក់ស្រួលហ្មងខ្ញុំលេងរាល់ថ្ងៃមែនតើពេលនេះខ្ញុំ លេងមានប្រហែលប្រភេទនេះគឺខ្ញុំលេងប្រភេទ Huina 1536 SK 1593 1592ប៉ុន្តែវាធ្លាក់ទៅ OK នេះយើងតម្លាក់ចូលវិញយើងមកចូលរបស់យើងវិញយើងតម្លាក់ត្រង់ចូលវិញ OK ពិតជាអែមមែនតើមករួមអែមយើងស្រឡាញ់វាមែនតើ OK ពិតជាស្អាតមែនតើ OK OK remote នេះ OK បងប្អូនមើលកង់កង់កង់អែមជាង1536មកកង់ហើយកង់វាគឺអែមមែនតើកង់វាបាត់ខាងក្រោមវាបូមទៅខាងណាវាខ្លាំងជាងហើយវារៀងខ្ពស់ជាង1536 OK មានប៉ុណ្ណេះបងប្អូន bye bye មានចម្ងល់អីណាអាច comment បាន។